ឯណែខ្លោអូឯតណាអូអូទៅលួចប៉ប៉ែគេបាត់ហើយយាមដែរឡាអូឯនឹងចោលអីអូអូហប់ហប់ហប់ហេយីលួចមកវ៉ែលួចមើលរោម៉ៃឃើញអត់ខ្ញុំប្រាប់ឯងជឿអេម៉ែណាណែអីអីអាយទៅលួចប៉ប៉ែគេមកធ្វើអីអាហេប៉ប៉ែរើសបាត់អាធ្វើបាត់ល្អអូអេអេឲ្យមេដៃមួយអាយបែចោលលួចគេរែងប្រាប់ឲ្យលូត្រាថាបច្ចាស់គេអត់ដូវបាត់ហើយយោអូក៏ទៅសងសឹកឲ្យខ្ញុំទៅវ៉ែអាមួយនៅចុងភូមិថ្ងៃមុនហ្នឹងម៉ែអាអាមួយវាយឯងហ្នឹងហ្នឹងអីអូកាន់ដាវរត់ទៅមកម៉ែអើយសាហាវណាស់ពេលទៅដល់ជួបអាហ្នឹងអូប្រាប់ខ្ញុំថាតោះយើងទៅវាយអាក្លោអាមួយហ្នឹងវាយអញឯមុនដល់ពេលសងសឹកឲ្យវាអត់បានអូខឹងខ្លាំងពេកក៏លួចបំពេវាមកទៅអញយ៉ាប់ណាអូកូនឯងនេះធ្វើអីមិនចេះច្រឡំគេសោះមកម៉ែរស់ណាបានម៉ែប្តីទៀបកូនអាឆាយៈរាក្លោឲ្យដាប់ទឹកឲ្យរោអាម្ចាស់គេបោះទាត់លោអារីអូយកទៅលក់មកអូបានលុយអើហើយយកទៅលក់អញ្ចឹងបានបានចៃគ្រាស្វើដល់កមកអូកូនគេនេះចាប់មកអញអាសុខបាយពូសុខទុកធម្មតាសុខបាយមួយមើលលុយនឹងវាយបានមកពីណាលុយរកបានដោយកម្លាំងជើងឈាមខ្លួនឯងប្រាប់ខ្ញុំឲ្យត្រង់មកវាយលុយពេលគេយកលក់មែនទេវាយដឹងធ្វើអញ្ចឹងខុសច្បាប់អត់ខុសច្បាប់ហ៎ចាយមិនបង្កាយច្បាប់ឲ្យត្រូវឯងវិញស្គួរទេអាណាបង្កាយច្បាប់ឲ្យត្រូវមួយឯងមិនហេចុះក៏រឯងលុយពេលគេលក់អសរខុសដែរឯងគ្មានចេតនាលួចទេតែព្រមលិខិតវាបង្ខំវាយលុយពេលគេអញ្ចឹងវាយធ្វើខុសច្បាប់វាយត្រូវតែជាប់គុកយ៉ាងតិចមួយអាទិត្យទៅកន្លះខែអូយជាប់គុកអីតិចបែអូរ៉ាគ្រួសារពូក្រគ្មានបាយស៊ីទេឥឡូវពូសុំជាប់គុកមួយឆ្នាំហ៎ហេវាមិនដែរគំរណាវាយជាប់គុកដល់មួយឆ្នាំទេគេមានតែមិនចង់ជាប់គុកអីវាយសុំជាប់គុកឲ្យយូរឡូចាចឹងវាយយកលុយនោះទៅវិញរកហើយមិនបាច់ជាប់គុកទេហើយជួយជូនអ្នកភៀវទៅវិញផងកុំឲ្យគាត់ជាប់គុកអីលុយគ្រប់ចំនួនទេបីទេតែកាយក្រៅបើចាប់អាចទៀតឯងសុំជាប់គុក6ខែចាប់អាចជួយចេញលែងទឹកខ្លៃភ្លើងហើយដឹងទេគុកគេស្រាប់ដាក់មនុស្សដល់ពេលឯងសុំជាប់ហើយបើឲ្យជាប់អីក៏ចិត្តអាក្រក់បោះវែហ៎បែអាចង់ទុកគុកឲ្យបងប្អូនឯងដល់មែនអីបានដោះលែងឲ្យជាប់គុកហើយទៅតវ៉ាទៀតតែជួបព្រមទេហើយចាំមុខថ្ងៃក្រោយមិនបាច់ចាប់យកមកទេថ្ងៃអាត្រង់សុំដេកគុកហើយជួយចេញកាយទឹកខ្លៃភ្លើងទៀតហ៎ហើយមិនស្គាល់មួយជើអោអាក្លោទេអីកោតកោតកោតកោក្នុងភូមិអាណាមិនល្បីអាអញឃើញមុខចង់ខ្លាចឥឡូវលោកវីអេឡិចត្រូនិកមានលក់ម៉ាស៊ីនផ្ដាច់បារីប្រើប្រាស់ចំហាយទឹកគុណភាពខ្ពស់កម្លាំងខ្លាំងផ្សាយមកកប់តម្លៃចាប់ពី15ដុល្លារឡើងទៅនិងមានច្រើនជុតដែលអាចជ្រើសរើសបានសូមទំនាក់ទំនងទូរស័ព្ទលេខ010និង099 933 899ឬអាចទំនាក់ទំនងផ្ទាល់ទៅកាន់ Facebook Page លោកវីអេឡិចត្រូនិក